ម៉េចនេះគឺចំគោលដៅល្អណាស់ចម្រើនបាទតែអត់ប្រយ័ត្នទេបើកឲ្យចូលពេញពេញអាចនឹងសន្លប់ណាកុំលេងសើចទាត់មកជើងឆ្វេងរបស់ចម្រើនទាត់មកជើងឆ្វេងសងរបស់ស្មុកពេតមកវិញបាទស្មុកពេតនេះមួយមួយទេទស្សនិកជនតែធ្ងន់ណាស់ចម្រើនថយចប់ទឹកទី1ស្មុកពេត5ញីស៊ីផងបាទអ្នកប្រដាល់មកពីខេត្តបរិរមហើយប៉ះជាមួយច័ន្ទចម្រើនអ្នកបាត់ដបងថ្មគោលឥឡូវយើងទស្សនាទឹកទី2អានេះមិត្តភាពពេញទៅផងហើយច័ន្ទចម្រើនបំពិសោធន៍59ប្រកួតបាទឆ្មាំភេទបាទឈ្មោះភេទមែនឈ្មោះមិនឈ្មោះភេទបាទស្មុកភេទបាទឈ្មោះភេទគឺបំពិសោធន៍69បាទលើកចាន់ចម្រើន10ដងទេស៊ីបថាអ្នកដឹកនាំការប្រកួតជំរំពេតចាត់ជើងអាញាកដាបំបីមួយសិនហើយវាយទឹកទី2បន្តទៀតតាមទឹកសល់ចិត្ត3នាទីពេញវាយសบายណាស់ប៉ានេះបាទចាន់ចម្រើនតតជើងឆ្វេងជំរំពេតនៅតែចលោមើលឱកាសប្រកាសកោថៃឲ្យតែមកវាយសុខស្មាគឺគេមិនសូវសម្រុកទឹកទី1ទីអត់សម្រុកទេបាទគេមិនស្គាល់មានព្រៀបបាទបន្តែទឹកទី3ទី4គឺសម្រុកហើយបាទតែមកគេមានព្រៀបគឺថាដើមទឹកតែគេមានព្រៀបទឹកគឺសម្រុកយកសម្រុកតែម្ដងបាទគេមិនគេចាប់មើលយើងដែរបាទគេមិនផ្ដល់ឱកាសហើយទេបន្តែមកទឹកទី3ទី4គឺគេមិនហ៊ានយកឲ្យច្រើនតែគេដល់ហើយបាទប្រកាសកោខ្មែរយើងបើសិនជាមានឱកាសវាយតែទឹកទី1ដល់ហ្មងទៅតែមកបាទបាទទៅតាមតាណាតណីវាដល់ហ៎អូជើងចលោសិនបាននៅតាដាចូលបាទជំរុំភេទបោះជើងស្ដាប់មួយលាន់ស្រុកខ្លាច់ចម្រើននៅតាដាចូលបាទអ៊ូជើងស្ដាប់ជំរុំភេទបាទដូចជំហរមាត់មួយទៅពីរអ៊ូជើងស្ដាប់ជំរុំភេទឆ្វេងចម្រើនបាទជំរុំភេទគេទាត់ស្ដាប់ចម្រើនគេទាត់ឆ្វេងជង្គង់ទៅជាមួយបាទសន្ទុះកែឆ្វេងជំរុំភេទទៅបាត់អូអូយបាទហើយអត់ប្រយ័ត្នអត់បានទេល្អណាស់មិញនេះស្មុកពេតនេះមួយមួយឈ្ងន់ណាស់បាទបាត់កែងឆ្វេងមិញជាប់វិញកំហឹងរបស់នេះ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 កែងឆ្វេងអូយសុទ្ធយកតែពេញពេញតរងអូបាទចេញសញ្ញាប្រាប់តាហនុមាននៅតែហនុមានស្មុកពេតនៅតែហាត់នៅតែស្មុកពេតបាទគេអស់ចាមែនទេស្មុកពេតហមសម្លាប់នៅក្នុងទឹកទី2បាទសាហាវមែនបាទថ្ងៃនេះ